Oke, okay, Spako makan kami di Chai Chai Chai. Wow. Oi, balik aja. Chai Chai. Hei. Mai Chai Pek. ก็ตะปีมีอารมณ์ไม่ได้ไปแต่บ้านจะรวมทําพิธีเออยังมีอารมณ์ท่านสบายดีๆเหมือนแต่ให้ขอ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 ให้
มนุษย์ปัดได้ยังบานធ្វើការកែហើយចង់អង្គការសុខព្រៃព្រៃព្រៃសួរតារាកិត្តិយសមកសុខទុកមិនដែរចាសុខទុកមិនដែរអូខេស្វាគមន៍មកកាន់កម្មវិធីឆាយឆាយឆាយអូយសុបាយទេណែចាអូខេណែទៅមិនដែរមានអារម្មណ៍យ៉ាងមិនដែរណែទៅមិនដែរអូយរំភើបរំភើបណាស់លើកទី1ហ៎លើកទី1មកនេះលើកទី1អើយច្រើនលើកហ៎โอเคเออยะโอ้โอ้พี่ก็เอาทะเลเอ้จังสมตบอันนี้มันแม่นสิป้อ Animal Planet ติสมชิรีบจุนท่าថ្ងៃនេះខ្ញុំចង់សួរទៅចំណាប់អារម្មណ៍មកក្មួយស្រីរបស់លោក Vladimir Putin ថាតើបងអូនថ្ងៃនេះចូលរួមនៅក្នុងកម្មវិធីឆាឆាបអូនមានអារម្មណ៍យ៉ាងម៉េចដែរបាទមានអារម្មណ៍ថាសប្បាយរីករាយមែនទេតែបានជួបIdol Idol តាំងពីនោះណា Idol តែមិនមែនស្មានចូលមកកន្លែងមកដូចសំចេះខ្មែរទេឯងមិនអាយស្មាននិយាយមានថាអង់គ្លេសទេនិយាយមកខ្មែររ៉ាប៉ះតែសំខាន់ជាសំខាន់ខ្ញុំចង់សួរគាត់ថាបត់គាត់ច្រៀងមិញមានន័យថាម៉េចចាបងស្រីបត់មិញមានន័យថាម៉េចបត់មិញមានន័យថាស្វារឿមស្វារឿមស្វារឿមបត់ស្វារឿមហ្នឹងបត់ monkey មិញហ្នឹងឯងអូស្វាន័យថា monkey រួមអត់ទេ monkey បត់នេះតាខ្ញុំស្វាញ់ស្វាអានោះអានោះស្វារួមអានោះមកស្វារួមទេមែនទេអឺមិញតែមិញតែបត់អង់គ្លេសប៉ុន្តែនេះយើងបកប្រែមកគេថាស្វារឿមណាឯណៃនិយាយចឹងខ្លួនឯងមើងងាយគាត់ណាចាំបានថាគាត់ស្វាមែនមើលមុខគាត់មើលសក់គាត់ណាមើលមើលខោគាត់ហើយមើលមុខឆែកផងបាទគាត់មិនមែនស្វាទេយើងកុំនិយាយចឹងមែនទេមិនមែនស្វាទេមិនមែនទេមិនមែនទេគាត់គឺអ៊ូខុងអ៊ូខុងស្វាអានោះក៏លោធួនជាងស្វាតើអលេងសភាតរៈតាហ្វេនមកឆាទាំង3ខ្ញុំឃើញគាត់ខ្ញុំឃើញគាត់ភេសំពត់ហើយតោះបងរត់យកសើហត់ទេវគ្គហ្នឹងហ៎បងអាចាជួយសួរហ្វេនបាទជួយសួរជួយសួរពធីកោអោយដែរសន្លប់បងរលេងគេមានម៉ៃហ្នឹងបាច់ឆោចឯគេទៀតទេធម្មតាអូនម៉ៃពីរមិននិយាយច្បាស់អញ្ចឹងសួរតទៀតទេបងមានសង្ឃាណានៅអូខំសួរប៉ុណ្ណឹងណាអូខ្ញុំសុំសួរសង្ឃាបន្ទាប់ទៀតបងស្គាល់ផ្លូវវែងស្រេងទេឥឡូវលឺតែដូនទៅឋានប្រច័ណ្ឌអឺបច្ចុប្បន្ននេះគាត់ត្រូវបានគេជំនះទៅខាងម្ដុំដេកណែម្ដុំណាបិញចានហើយបាទដូច្នេះបើសិនជាបងចង់តាក់ទងគាត់បងអាចចូលទៅកាន Telegram Channel ចាតាក់ទងជាមួយនឹងក្រុមហ៊ុន SpaceX របស់ Elon Musk ណាឡើងទៅកោដល់លឿនបងចាជាស្រ័យធីកោចូលកន្លែងវិញចុះព្រោះថាយូរពេកគេកាត់ចោលទៀតណាទៅប្របាក់ខ្ញុំដឹងអញ្ចឹងដែរខ្ញុំជិះទៅខ្លួនតាប៉ិនខ្ញុំមួយផេកចង់បង្វក់បរិយាកាសហ៎ចាគេកាត់ចោលតើហ្នឹងឥឡូវដូចតែបងដូចតែខ្ញុំបានជម្រាបជូនបងប្អូននឹងថាសប្តាហ៍នេះដឹងតែសបាយហើយគាត់បើកក្បាលចេញមកវល់ហើយហ្នឹងបាទចាឥឡូវជម្រាបវែកក្រោយវែកក្រោយលែងវល់ហើយតែវែកក្រោយគឺប្រកួតស៊ីសៃហត់ឈាមអត់តន់សួរបាច់បាច់សួរសង្ឃឹមហ្នឹងបាច់ទេអស់ម៉ោងហើយបាទវែកក្រោយស៊ីសៃហត់ឈាមយើងចង់ដឹងថាតើតារាក៏យល់រួមជាមួយនឹងហ្វេនរបស់យើងដែលសិតសឹងតាជាអ្នកដែលមានសមត្ថភាពខ្ពស់ខ្ពស់ដែរអាចរកបន្ទុកបានប្រប៉ុណ្ណាក្នុងចំណោមម្នាក់ម្នាក់សុំពេលសម្រាប់មួយ present